អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងមុនទាំងអស់គ្នាជាទីមេត្រី។ប្រៀបសវ័នខេមរៈស្រីមុនខំប្រជែងគ្នាតម្លៃខ្លួនក្រមតារាស្រីម្នាក់។លោកប្រៀបសវ័ននិងលោកខេមរៈស្រីមុនក្រៅពីជាគូប្រជែងគ្នាយ៉ាងស្វិតស្វាញ។ នៅរយៈពេលជាង5ឆ្នាំចុងក្រោយនេះតារាចម្រៀងទាំង២ដួងក៏ត្រូវបានអ្នកដឹកនាំប្រកបតន្ត្រីហ៊ានឲ្យតម្លៃខ្លួនខ្ពស់ជាងតារាចម្រៀងល្បីល្បីដទៃទៀតដែរប៉ូលគឺឡើងច្រៀងតាមឆាកតន្ត្រីធំធំមួយកម្មវិធីប្រៀបសវ័នសេរីមុនស៊ីថ្លៃប្រហាក់ប្រហែលគ្នាគឺ3000ដុល្លារ ពនតែថ្មីថ្មីនេះស្រាប់តែមានអ្នកចម្រៀងជើងថ្មីអតីតប័យកភិម The Voice Cambodia រដូវកាលទី2កញ្ញាតនច័ន្ទសីមាបានដាក់តម្លៃខ្លួនខ្ពស់ជាងតារាល្បីល្បាញទាំងពីរពុលគឺនាងច្រៀងការប្រកបតន្ត្រីធំធំតាមបណ្ដាខេត្តក្រុងមួយកម្មវិធីស៊ីថ្លៃ5000ដុល្លារការចាញ់តម្លៃខ្លួនថ្លៃផុតគេនេះຖືឲ្យមានការលើកឡើងថា ២ពេលនេះកញ្ញាសៃម៉ាដែលធ្លាប់ជិះនៅហាង We Friend មួយយប់បានថ្លៃតៃជាង10ដុល្លារនោះល្បាយលបាយនឹងទីផ្សារចម្រៀងខ្លាំងជាងប្រៀបស័ព្ទនិងខម្រៈស្រីមុនឬយ៉ាងណាបានជានាងថ្លៃខ្ពស់ជាងតារាទាំងពីរលោកយឹមតាស្រង់អ្នកគ្រប់គ្រងនៅផលិតកម្មកលសីបានឲ្យដឹងថាតម្លៃខ្លួនរបស់សៃម៉ាគឺมันអាចទំលាក់បានជាដាច់ខានព្រោះបានកំណត់រួចទៅហើយ លោកថាជិរៀងតាមខេតមួយកម្មវិធីស៊ីថ្លៃ5000ដុល្លារចំណាយការថតសម្អាងកាស៊ីម្ដង20000ដុល្លារលោកបន្ថែមថាសីមាជាអ្នកចម្រៀងលំដាប់ Grade A ហើយបើតម្លៃនេះគេថាថ្លៃមិនហ៊ានជួលលោកនៅតែសំការអស្ចារ្យហើយព្រោះតែកូនចៅលោកមិនចិញ្ចៀនក៏ផលិតកម្មមានលັດតិភាពទំនុកបំរុងឲ្យតារាចម្រៀងរបស់ខ្លួនរសបានដែរ ជាលោកប្រៀបស្វ័ននិងខេមរៈស្រីមុនកំពុងត្រូវបានគេអុកឡុងដំឡៃខ្លួនមែនប៉ុន្តែមហាជនភាកច្រើននៅតែយល់ថាតារាប្រុសល្បីល្បាញទាំងពីរឌួងនេះដែលសាកសមក្នុងការស៊ីថ្លៃខ្ពស់ជាងគេព្រោះសីមាទៅតែជៀងបានជាង2ឆ្នាំសោះរឿងអីបានចង់ថាដំឡៃខ្លួនប្រៀបស្វ័នដែលល្បីជាង23ឆ្នាំនិងខេមរៈស្រីមុនជាង16ឆ្នាំនោះអ្នកដឹកនាំកម្មវិធីប្រកបតន្ត្រីម្នាក់ របោះ CTN បាននិយាយដោយមិនអោយដាក់ឈ្មោះថាលោកព្រាបសវ័នត្រូវបានមហាជនទូទាំងប្រទេសទទួលស្គាល់អញ្ចឹងគាត់ស៊ីថ្លៃបន្តិចក៏គ្មានគេថាអីដែរខណៈដែលកាមេរ៉ាស្រីមុនកំពុងឡើងទៅប្រដំប្រសង់ព្រាបសវ័នចំណាយតាន់ច័ន្ទសីមាវិញលោកថាលោកចង់ហៅនាងឡើងជិះរៀងតាមប៉ុស្តិ៍ដែរប៉ុន្តែបញ្ហាគឺអ្នកគ្រប់គ្រងទាមថ្លៃមិន អញ្ចឹងលោកមានតែសំណូមពោថាកុំអោយគាត់ដំឡើងដំឡៃខ្លួនខ្ពស់អញ្ចឹងពេកខាង sponsor ខ្លះគេមិនហ៊ានទេរីឯអ្នកដឹកនាំកម្មវិធីប្រកបនន្ត្រីនៅ PNN វិញនិយាយដោយមិនអោយដាក់ឈ្មោះដែរដំណឡៃខ្លួនជ្រៀងម្ដង5000ដុល្លារថតសម្អាងការម្ដងថ្លៃ20000ដុល្លារនោះគ្មានពីណាគេជឿទេលោកថាគេចាត់ទុកស្អីមក ជាតួឯករបស់ផលិតកម្មគេអញ្ចឹងគេថាម៉េចក៏បានដែរដើម្បីលើកតួគេតែដល់ពេលនិយាយអញ្ចឹងទៅអានឹងគេហៅថាអួតនឹងប្រៀបស័ព្ទបានច្រៀងនៅហងមាសរយៈពេល23ឆ្នាំឆ្នាំ1997ដល់ឆ្នាំ2020ហើយពេលនេះលោកបានឈូចឹងនៅកាឡាស៊ីជាង3ខែមកហើយคณะដែលខម្រៈស្រីមុនតើបចូលហងមាសជាង3ឆ្នាំ តារាប្រុសទាំងពីរនេះរយៈពេលចុងក្រោយត្រូវបានមហាជនមើលឃើញថាប្រគួតប្រជែងគ្នាយ៉ាងស្វិតស្វាញបំផុតមិនធ្លាប់មានក្នុងពិភពសិល្បៈប៉ុន្តែចុងក្រោយនេះប្រៀបស្វ័តហាក់ចាញ់ប្រៀបរបស់លោកខែមបុន្ថៃក្រោយតារាហងមេះរូបនេះផ្ទុះបាត់ពゥឺតពឿនយ៉ាងណាស់អ្នកជំនាញសិល្បៈបញ្ជាក់ថាពេលនេះលោកប្រៀបស្វ័តមិនទាន់ត្រូវបានលោកខែមរស្មីមុនវ៉ាឡ ாய் ទាំងដំណ ্লাই ខ្លួននិងទីផ្សារចម្រៀង ចាហើយតេតតង program នេះដែរក៏សូមបិយចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបាន program ថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា